នឹងឯងបងប្អូនបាទបន្ទាប់ពីយើងបាញ់វាហើយបាទវាមានការស្ទះបាទក្នុងធំបាញ់វាហើយគឺយើងទុកវាចោលប្រហែលជារយៈពេលបាទកន្លះម៉ោងទៅ1ម៉ោងបាទទុកកាន់តែយូរកាន់តែល្អវាចូលទៅស៊ីបាទអើកន្លែងស្ទះឲ្យផ្សេងផ្សេងបងប្អូនណាបាទបាទនឹងឯងបងប្អូនបាទនេះគឺបាទការបាញ់ទឹកលាបហេតបងប្អូនណាបាទអញ្ចឹងមានតែប៉ុណ្្នឹងទេបងប្អូនណាបាទសម្រាប់បាទវីដេអូមួយហ្នឹងបងប្អូនបាទអរគុណច្រើនបាទ